លោកសេងទៀងនាំយកថវិកា80លានរៀលនិងលិខិតមរណទុក្ខរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតចូលរួមបុណ្យសពលោកព្រិនបាលឯកស៊ុនរូនដែលពលីជីវិតនៅតំបន់មុំបីខេត្តព្រះវិហារលោកសេងទៀងរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនិងជានាយរងគុតកាល័យសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី29ខែឧសភាឆ្នាំ2025នេះបាននាំយកថវិកាចំនួន80លានរៀលនិងលិខិតមរណទុក្ខរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតចូលរួមបុណ្យសពលោកព្រិនបាលឯកស៊ុនរូនដែលបានពលីជីវិតនៅតំបន់មុំបីស្ថិតក្នុងស្រុកជាំខ្សានខេត្តព្រះវិហារដោយសារការប៉ះទង្គិចគ្នាដោយអាវុធរវាងកងទ័ពកម្ពុជានិងថៃក្នុងសារលិខិតនោះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានសរសេរថាការបាត់បង់ព្រិនបាលឯកស៊ុនរូនជាការបាត់បង់នៅកូនប្រុសបងប្រុសប្អូនប្រុសជាទីស្រឡាញ់ប្រកបដោយព្រហ្មវិហារធម៌ចំពោះក្រុមគ្រួសារហើយក៏ជាការបាត់បង់នៅយុធិនស្នេហាជាតិដ៏បរិសុទ្ធដែលបានលះបង់អស់ពីកម្លាំងកាយចិត្តបញ្ញាស្មារតីនិងធ្វើពលិកម្មគ្រប់បែបយ៉ាងដើម្បីបុព្វហេតុជាតិសាសនាព្រះមហាក្សត្រជាពិសេសលោកបានរួមចំណែកយ៉ាងសកម្មក្នុងកិច្ចការការពារអធិបតេយ្យភាពបូរណភាពទឹកដីដើម្បីសេចក្តីសុខក្សេមសាន្តរបស់ប្រជាជនកម្ពុជានៃយើងសម្ដេចបវរធិបតីហ៊ុនម៉ាណែតសូមឧទ្ទិសបួងសួងដល់ដួងវិញ្ញាណក្ខន្ធព្រិនបាលឯកស៊ុនរូនឲ្យឆាប់បានយោនយកកំណើតកើតក្នុងសុគតិភពគ្រប់ជាតិកុំបីឃ្លៀងឡើយខ្ញុំសាន់រិនធ្វើសេចក្តីរាយការណ៍